ចាសសូមស្វាគមន៍មកដល់វគ្គសម្ភាសគឺវគ្គចំណុចរសើបអញ្ចឹងណាចាប៉ុន្តែមិនដល់ការសម្ភាសជាបន្តក៏សូមអរគុណដល់បកាសបើសិនជាលោកអ្នកមានបញ្ហាចាងងុយគេងហត់អស់កម្លាំងឬក៏មានបញ្ហា stress ពេញមួយថ្ងៃសូមពិសារបកាសឬក៏លោកអ្នកមានបញ្ហាចាស្រវឹងចាគឺបកាសពូកែមានសន្តិភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងបកាសឬភេទជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដែលជួយចិញ្ចឹមកោសិកាស្បែកមុខរបស់អស់លោកអ្នកនៅពេលយប់ NNO ជួយធ្វើឲ្យស្បែកមុខរបស់អស់លោកអ្នកសភ្លឺថ្លាបំបត្តិជាំជាពិសេសគឺជួយធ្វើឲ្យស្បែកមុខមានសំណើមហើយនឹងការពារមិនឲ្យជ្រួញ NNO ធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យមានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាអរគុណចាឥឡូវយើងវិលមកដល់ការងារសិល្បៈវិញម្ដងចាបងជាអ្នកធ្លាប់បានសម្ដែងខ្លួនឯងហើយក៏ឥឡូវនេះវិវត្តខ្លួនទៅជាអ្នកដឹកនាំចាអ្នកដឹកនាំរឿងបងបានឆ្លងកាត់នៅសាលាបានចូលរៀនហើយអស់ហើយបងយល់ថារវាងតារាសម្ដែងហើយនិង director ជាអ្នកដឹកកុនមួយណាពិបាកជាងអូពិតជា director ពិបាកជាងហើយឈឺក្បាលមកបងសួរថាបងប្រុសគាត់ចន្ទីទៅពិបាកជួនកាលទៅឧបសគ្គមានច្រើនសម្រាប់យើងឧទាហរណ៍ថាណាត់តួខកពេលវេលាខកម៉ោងខកអីចឹងពេលមានថ្ងៃមួយយើងថតរឿងឲ្យខាងស្ថានីយ៍ទទួល PNN ណារឿងកៅភ្នែកអញ្ចឹងនៅពេលដែលតួគាត់អត់មកយូរទៅផ្ទះហ្នឹងអ្នកដឹកនាំយើងមិនជួលអញ្ចឹងគេអត់ដឹងគេដឹងថាមួយថ្ងៃហ្នឹងគេឆែកលួយយើងប្រមាណហើយតែទៅពេលពួកគាត់មកយូរអញ្ចឹងក្រុមការងារត្រូវចាំទាំងអស់គ្នាតែម្ដងត្រូវខាត់ពេញមួយថ្ងៃបាទចានឹងជារឿងដំបូងដែលបងដឹកហ៎បងចេញដឹកទេរឿងដែលយើងធ្លាប់ថតនេះនិយាយទូទៅថាផលលំបាកណផលលំបាកសម្រាប់នៅក្នុងប្រទេសយើងនៅពេលដែលកាន់ការងារផ្នែកដឹករឿងណាចុះបងធ្លាប់ចេញដឹករឿងហើយនៅបងបាន3រឿងបាន3រឥឡូវរំលឹកមកអនុស្សាវរីយ៍បងចាស់វិញម្ដងចាបងធ្លាប់ជាតារាសម្ដែងតែភាគច្រើនក៏បង director ឲ្យបងទូសម្ដែងជាតួកាយឬក៏តួ slot អូយតួភាគច្រើនតួ slot slot ងឹមងឹមអង្គុយញឹមហើយនិយាយទៅមិនដែលបានធ្វើតួកាយទុកតែមួយរឿងឲ្យគត់ឈុតឡើងហ្នឹងមិនទៅបងអូយវេទនាមកចង់ហេតុអីក៏វេទនាចេញអស់ពីសមត្ថភាពមើលបងតួកាចគាត់ដូរទៅស្លូតតួស្លូតគាត់ដូរទៅកាចវិញទាំងអស់មួយរឿងហ្នឹងកុលរវីយើងដឹងណាគាត់ធ្លាប់តែកាចស្វែងជីតាលេងកាចអីសមតែរឿងហ្នឹងសិតតែតួស្លូតដល់ពេលខ្ញុំអត់ដែរលេងតួកាចទេស្រាប់គាត់ដាក់មកតួបងធំជួញដូរគ្រឿងញៀនឲ្យមួយរឿងហ្នឹងតួខ្ញុំស្លាប់ចង់អស់ហើយឥឡូវសុំរំលឹកការសម្ដែងរបស់បងតិចបានទេឈុតកន្លែងលើលំបាកថាអញ្ចឹងពេលបងចរិតតួ slot អញ្ចឹងណាដល់ពេលគេឲ្យធ្វើតួកាចវគ្គកាចហ៎វគ្គ slot គេអីអញ្ចឹងណាយើមិនដែរហើយគាត់ថាជាសិល្បៈគេថាសំដိုင်းมันខ្លាចនៅតួកាចតួ slot ទេជូនការដូចឈុតមួយនៅក្នុងរឿងកៅភ្នែកអញ្ចឹងខ្ញុំបងធំហើយខ្ញុំយកថ្នាំទៅប្រច្រកគេដើម្បីសម្លាប់គេថ្នាំនោះថ្នាំពុលដាក់ទៅដោះគោប្រច្រកហើយអញ្ចឹងអ្នកដឹកនាំគាត់ឲ្យធ្វើមកប្រច្រកហើយយើងលេងតអញ្ចឹងណាដល់យើងដូចថារោសេះបន្ថែមឃើញប្រច្រកហើយបោកអាកានឹងចោលទៀតផ្លាតទៅទៅត្រូវក្បាលគេអ្នកចាញ់ឈាមកាលមកខ្ញុំសុំសម្ដែងទីមកបានណាតែមិនចង់ឃើញគាត់សម្ដែងទេចង់ព្រោះខ្ញុំចង់ឃើញឥឡូវសម្ដែងមួយពុះពីមកណាចាតែងៃខ្ញុំជាស្រីទៅថាឥឡូវជាសង្សាបបងហើយទៅលួចមានប្រុសថ្មីតែបងសុខចិត្តណាមែនតែប្រច្រកឆ្នាំពុលទេតែខ្ញុំដឹងបាយការចេះទូការចេះដល់ខាងនេះអ្នករាប់1 2 3អូនឯងទុំមកពីណាខ្ញុំមកពីណាជារឿងរបស់ខ្ញុំយប់មិញគេប្រាប់ថាអូនឯងហ្នឹងមានប្រុសមែនទេហ៎ទៅមួយប្រុសឯងបើបងខ្ញុំមានប្រុសអូនខ្ញុំមានស្រីមែនហ៎អូនឯងទុកបងជាអីអូនឯងចាយលួយបងហើយអូនឯងទៅមានប្រុសនេះអូនឯងទុកបងជាអីពីមុនទុកបងជាប្តីមែនប៉ុន្តែឥឡូវបងគឺជាមនុស្សសង្សារលីរបស់ខ្ញុំ
ហ្នឹងឯងគិតអញ្ចឹងសន្តានមនុស្សស្រីថោកដោយសារអូនឯងមានមនុស្សណាដែលធ្វើអីថោកទាបហើយហ៊ានមកនិយាយឆ្លើយឌឺមួយគេអញ្ចឹងឯងយើងចាយលុយគេនៅផ្ទះគេប្រើសម្ភារៈនិយមរបស់គេឲ្យយើងថោកទាបហ្មងយើងធ្វើអញ្ចឹងបើសិនជាខ្ញុំថោកបងក៏ថោកដែរពីមុនហេពីមុនអូនអត់អញ្ចឹងតែឥឡូវអូនអញ្ចឹងនេះគិតមិនមកពីបងអស់លុយហ្នឹងខ្ញុំត្រូវការលុយអញ្ចឹងពេលការមួយគ្នាមានសន្យារឿងលុយហ្នឹងអត់អញ្ចឹងបងនៅម្នាក់ឯងសិនចុះខ្ញុំធ្វើការបន្តការងាររបស់ខ្ញុំការងារអីគិតមើលខ្លួនឯងទៅអាការងារភ្លឺភ្លឿនរឿងផ្លូវភេទហ្នឹងមែនទេនោះប្រពន្ធរបស់បងនៅខាងនោះប្រពន្ធនេះគាត់គេចង្អុលពុ๊บឡើងសោចឡើងរលាក់យោហ្មងចាកាចមែនចាអុយគេមានតាំងពីសំឡេងមានតាំងពីទឹកមុខលើកដាក់ធ្ងន់ចាបាទអឺកង់និយាយយើងជ្រៀតបន្តិចណាអឺសំដែងក្នុងការសំដែងក្នុងរឿងជីវិតពិតពីរហ្នឹងត្រូវបាញ់ឲ្យដាច់ពីគ្នាព្រោះអ្នកខ្លះឧទាហរណ៍ថាឥឡូវខ្ញុំសំដែងឧទាហរណ៍អអឺថ្ងៃនេះពពីញ៉ាំបាយហើយឬនៅឃើញខ្ញុំរៀបរឹកហ៎អទៅពេលដែលខ្ញុំសំដែងជីវិតពិតពពីញ៉ាំបាយនៅឃើញហ៎ភាសានិយាយនឹងទឹកមុខគឺវាទៅតាមអ្វីដែលយើងបញ្ជាពីក្នុងមកចុះយើងគួរធ្វើមិនឲ្យល្អគួរធ្វើរបៀបជាការសំដែងឬក៏ធម្មជាតិបើសិនជាប្រទេសគេដែលទំនើបទំនើបគឺគេយកធម្មជាតិសម្បិតតាការងាកការអីយើងគឺអាចរឹងឬក៏ឧទាហរណ៍ថាភាសាមួយដូចថាគាត់អាទិត្យក្រោយទៅកំពង់សោមអញ្ចឹងនៅពេលដែលគាត់សំដែងជួនកាលអឺសប្តាហ៍ក្រោយយើងទៅកំពង់សោមលេងហ៎ឃើញហ៎ដែរនឹងសំដែងតែនៅពេលដែលជីវិតពិតវិញអូអាទិត្យក្រោយទៅកំពង់សោមលេងហ៎អហេហាអីហ្នឹងគឺជាភាសារបស់យើងកំណើតរបស់យើងតែដល់ពេលយើងប្រើភាសាមួមតំទៅលើប្រូនឹងពេកវាទៅជាយើងរៀបរឹកចាចាចាប់ភាសាអីគឺវាសំដែងនេះមកបញ្ញាទៀតហើយនេះតាលោកកំពុងធ្វើអីនេះនេះរហូតនេះរហូតអានេះហ្នឹងតែនេះនេះហ្នឹងតំណាងឲ្យសត្វនេះមកគូខ្ញុំឃើញប្រូបងបងខ្លះនេះមកពីណាហ្នឹងសត្វតែអីអឺខ្ញុំចាំលោកមករំលោភហើយលោកមករំលោភខ្ញុំមកអីសត្វហើយនេះលោកធ្វើអីហ្នឹងនេះរហូតតាមពិតទៅវាជាការសំដែងមួយតែវាគេបែងចែកជា2មួយសំដែងក្នុងការសំដែងមួយសំដែងជីវិតពិតអញ្ចឹងបើសិនអ្នកខ្លះគាត់ចូលចិត្តមើលការសំដែងជីវិតពិតតែអ្នកខ្លះគាត់ថាគាត់ចូលចិត្តមើលការសំដែងក្នុងការសំដែងវិញអឺឆ្ងល់អញ្ចឹងអឺខ្ញុំតាមដានជាមួយនឹងពពីតាំងពីជំនាន់ដែលគាត់ទៅចូលសប្បដំបងគាត់ប្រឡងចាបងកញ្ញាអូនិយាយថាត្រេគាត់មើលមកស្រីសុទ្ធតែម្ដងមែនតែស្អាតហ៎អត់ទេស្អាតឃើញស្អាតតាំងពីជំនាន់នោះមកតែឡើយមិនស្រីសុទ្ធទេហ៎ចុះលើឡើងវើសិនលើហ្នឹងឡើងហើយចាអញ្ចឹងបានថាអ្វីក៏ដោយសិតតែធម្មជាតិបណ្ដាលឲ្យយើងជួបគ្នាទៅគេត្រូវអីធម្មជាតិបណ្ដាលឲ្យយើងជួបគ្នាមិនព្រមលិខិតទេធម្មជាតិដើមឈើហ្នឹងមែនចាទាំងរូបរាងក៏ដោយទាំងស្នេហាក៏ដោយអញ្ចឹងបងគាត់ថាអញ្ចឹងឥឡូវខ្ញុំសុំបើកវងកញ្ចក់ថាបងឃើញតាមមនុស្សប្រុសខ្លះដែលគាត់យកដៃវាយប្រពន្ធទាំងកូនខ្ចីបងគាត់ថាអំពើមួយហ្នឹងខុសគេឬក៏ត្រូវហើយបែកអូវាយម្ដាយឡើងគ្នាបែកមុខបែកមាត់ហើយអត់ត្រូវទៀតអូត្រូវចាំមកថាអំពើមួយហ្នឹងមកថាមន្តជាតិជាមនុស្សប្រុសគាត់ត្រូវឬធ្វើរឿងមួយគាត់គប់បីជាមួយនឹងខ្លួនឯងហ្នឹងតាមពិតទៅគួរឲ្យស្អប់ខ្លួនឯងហើយគោសង្គមមើលឃើញទៅគាត់គួរជាមនុស្សម្នាក់ដែលគួរឲ្យស្អប់ណាព្រោះយើងគិតថាអញ្ចឹងអឺបើសម្រាប់ខ្ញុំផ្ទាល់អានេះខ្ញុំផ្ទាល់ហើយណាបងក៏ជាមនុស្សប្រុសដែរខ្ញុំអត់អាច
លើកដៃទៅវាយគេអញ្ចឹងបាយស្រីកើតទេណាបើសិនជាយើងមិនពេញចិត្តគាត់ទង្វើគាត់យើងប្រាប់គាត់តែបើយើងនៅតាមមិនអាចត្រូវរូវជាមួយគ្នាបានបានតែយើងបែកគ្នាទៅហេតុអីត្រូវចងកម្មចងពៀគ្នាវាយអំពើហង្សាទេះតបហើយជួនកាលទៅមានអ្នកខ្លះទៅដុតទេះដុតកៅអៅឬអីវ៉ាន់គេចោលយើងធ្វើហ្នឹងគេមើលមកគេថាយើងហ្នឹងទូចិត្តអាក្រក់ទាំងស្រុងតែម្ដងថាយើងខំបាទអញ្ចឹងបងមានពាក្យផ្ញើសារទៅបងបងដែលគាត់មានអារម្មណ៍ថាឆេវឆាវចង់ធ្វើឲ្យបំផ្លាញគ្រួសារខ្លួនឯងណាតាមពិតទៅសំផ្ញើពាក្យមួយចំនួននេះអានេះជាអារម្មណ៍របស់ខ្ញុំតទៅកាន់បងប្អូនទាំងអស់គ្នាថាអំពើហង្សាគឺនៅពេលដែលកើតឡើងមកពេលដែលយើងបញ្ចេញវាទៅលើរឿងអស់ទាំងនេះគឺគ្មានបានផលចំណេញអ្វីទាំងអស់ផ្ទុយទៅវិញគឺបានទោសមកវិញបានការស្អប់ខ្ពើមបានការមើងងាយពីអ្នកដទៃហើយខាតគ្រប់បែបយ៉ាងទាំងទ្រព្យសម្បត្តិទាំងពេលវេលាហើយខាតទាំងនិយាយទៅបាត់បង់សុភមង្គលហើយវាអត់មានចំណេញអីសោះហ្មងបើសិនជាយើងសរុបទៅថាតើអំពើហិង្សាបន្សល់នៅអ្វីចុងក្រោយបងអស់គឺភាពខ្លោចផ្សាជួនកាលមានកូនមានបងមានប្អូនមានគ្រួសារនៅពេលដែលប្រើអំពើហិង្សាហើយទាំងអស់ហ្នឹងគឺពិបាកទទួលយកយើងចាពេលខ្លះជ្រុលដៃជ្រុលជើងដល់ថ្នាក់បាត់បង់ជីវិតបាទដល់បាត់បង់ជីវិតហើយដូចឥឡូវយើងលើកបន្តិចចុះដូចមានឪពុកបកើតហើយគាត់រំលោភកូនគាត់អាយុ1ឆ្នាំកន្លះអានោះអត់ធំណាស់ណោះអូខ្លោចផ្សាពេលដែលទៅមើលខ្ញុំទៅមើលផ្ទាល់ដល់មណ្ឌលនិយាយទៅក្មេងអត់ស្គាល់ទាំងពាក្យថារំលោភក្មេងគ្នាអត់ស្គាល់ទេរំលោភជាអីគ្នាអត់ដឹងទៀតហើយតែធ្វើអញ្ចឹងដាក់គាត់តើខុសពីសត្វដេរឆានអត់ហើយក្មេងគាត់ទទួលយកបានអត់ហើយប្រវត្តិគាត់នៅពេលដែលគាត់ធំឡើងមានមនុស្សមួយចំនួនពើបជ្រាយគាត់អត់គាត់ជាស្រីទៀតទទួលរងសម្ពាធច្រើនណាស់បាទអញ្ចឹងខ្លោចផ្សាណាស់ណាបងបាទតាមពិតទៅយើងកើតមកជាបរោះណាយើងមានរាងកាយរឹងមាំជាងនារីហើយយើងក៏ស្មាតោះយើងអត់ដឹងថាតើមនុស្សស្រីការវិវត្តរដូវរបស់គាត់យ៉ាងម៉េចហើយពេលដែលគាត់ពោពោះវិញតើគាត់ប្របាក់យ៉ាងម៉េចគឺយើងគ្មានថ្ងៃដឹងយើងគ្មានថ្ងៃយល់ទេតែអ្វីដែលខ្ញុំដឹងខ្លះៗនេះដោយសារម៉ាក់ខ្ញុំគាត់តែងតែប្រាប់ថាប្របាក់ណាកូនចេះមួយចេះពីរចេះមួយចេះពីរអញ្ចឹងមនុស្សស្រីក៏គេមានទុកផលលំបាកគេច្រើនជាងមនុស្សប្រុសតែអ្នកមួយចំនួនគាត់តែងតែគិតថាមនុស្សស្រីស្រួលជាងយើងហេតុអីទៅគាត់គិតថានៅតែផ្ទះដាំតបាយហើយធ្វើការងារធ្ងន់ក៏មិនកើតជួរតែកៅអៅទៅទិញនេះទិញនោះបោកកៅអៅធ្វើបាយធ្វើទឹកហើយបើថាទៅធ្វើការក្រុមហ៊ុនវិញកាន់ឯកសារអង្គុយកបវាយកុំព្យូទ័រអីស្រួលទាំងអស់តែបើការងារប្រុសវិញមានទាំងពីលីសែងអីណាណាគាត់ទំទំអញ្ចឹងវិញតែប្រៀបធៀបអញ្ចឹងវិញណាអត់ហោចំណុចមួយដែលយើងឲ្យបន្ទុកថាគាត់ត្រូវវាអត់ឃើញក៏តើបើយើងគិតពីបញ្ហាហ្នឹងវិញថាយើងបកស្រាយយូរស៊ីចម្រើចើទៅចើទៅមិនអាចនឹងខ្លែងបានទេនេះជ្រៅជាងអាងហែទឹកទៀតហើយជ្រៅខ្លាំងណាស់តែចិត្តខាងខ្ញុំចឹងតាមដានរាល់ថ្ងៃចិត្តខាងខ្ញុំចឹងអរគុណច្រើនកន្ធីងនិយាយដល់បរិយគាត់ថាចង់ចប់ទេគាត់ថាសបោរឿងໃຫយថ្ងៃថ្ងៃចាហើយជួនពួយឲ្យបងចាឈប់មានសង្សារលេងលេងអត់មានមនុស្សមែនតើសាធុកឲ្យឆ្នាំថ្មីហ្នឹងហ្មងណាឆ្នាំថ្មីហ្នឹងហ្មងបាទអរគុណច្រើនខ້ອຍខ្ជុំហ្នឹងអាខ້ອຍខ្ជុំហ្នឹងណាខ້ອຍខ្ជុំហ្នឹងអញ្ចឹងបងមានមតិផ្ដាំផ្ញើឲ្យបន្តទៀតផ្នែកទៅលើបងប្អូនយុវវ័យឲ្យគាត់ភ្លើភ្លើទៅលើគ្រឿងញៀនឬក៏ដូចជាឲ្យគាត់ជួយសមាជបដិឋានឬធ្វើបកគលល្អក្នុងសង្គមណាបងបាទសម្រាប់គ្រឿងញៀនយើងមិនមែនគួរតែជិះហើយយើងដាច់ខាតត្រូវតែជិះឆ្ងាយពីគ្រឿងញៀននៅហើយជក់គ្រឿងញៀនប្រើគ្រឿងញៀនគេមិនដែលគិតថាយើងជាមនុស្សសង្ហាមនុស្សម្ចាស់ស្ត្រីគេមិនដែលចង់និយាយប្រុសសង្ហាស្រីស្អាតណាគេទៅជក់អញ្ចឹងចឹងទេគ្រាន់តែគេឮឈ្មោះថាអូហើយជក់គ្រឿងញៀនមែនគេចាប់ផ្ដើមរអើងយើងខ្ពើមយើងភ្លាមទោះបីមាត់មិននិយាយតែអារម្មណ៍យើងនឹងគិតថាអូម្នាក់នឹងលេងឆ្នាំអត់គួរនៅជាមួយសោះអត់គួររាប់អានសោះគេនឹងខ្ពើមរអើងយើង
ចឹងបើសិនជាយើងធ្លាក់ដល់ក្នុងដំណាក់កាលនេះយើងព្យាយាមផ្ដាច់ពីគ្រឿងញៀននេះឲ្យបានបាទដើម្បីខ្លួនឯងសង្គមនិងគ្រួសារហើយសម្រាប់បរិស្ថានវិញខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនដែរដូចជាយើងប្រកាសទៅលើអ៊ំទូកបន្តិចចុះណាចាចាចាត់ដល់អ៊ំទូកអីពីជំនាន់មុនណាណាថាខ្វះធុងសំរាមដោយសារសាលាក្រុងភ្នំពេញឬក៏រាជរដ្ឋាភិបាលយើងមិនទាន់រៀបចំគ្រប់ណាធុងសំរាមហើយប្រគល់អនាម័យឥឡូវនេះណាគឺមានគ្រប់កន្លែងគ្រប់ទីតាំងទាំងអស់តែគាត់នៅតែចោលសំរាមក្រៅធុងសំរាមតើគិតយ៉ាងម៉េចវិញបាទសូមឲ្យបងប្អូនធ្វើការពិចារណាទាំងអស់គ្នានៅលើចំណុចនេះបើសិនជាយើងមានធុងសំរាមហើយយើងគួរតែយកសំរាមនេះទៅចោលនៅក្នុងធុងសំរាមយើងមិនគួរណាបោះពីវាពីកាលទេហើយយើងតែងតែយកចំណុចទាំងអស់នេះទៅបន្ទោសអ្នកនេះបន្ទោសអ្នកនោះអអត់ចេះមើលការខុសត្រូវឲ្យបានល្អដោយសារតាក្រសួងបរិស្ថានដោយសារតាសាលាក្រុងចេះចោះយើងចេះតែរកកន្លែងបន្ទោសតែជួនកាលទៅឃើញអាអ្នកបន្ទោសគេហ្នឹងគេជក់បរិយស្រុកខ្មែរសម្រាមខ្ជិចផ្លាច់អាកតុយហ្នឹងផ្លាច់ខ្ជិចស្រុកខ្មែរខ្ជិចមែនតើហ្មងនៅស្រុកគេអញនៅស្រុកគេស្អអមិនដែរអញ្ចឹងខ្លួនអញនៅស្រុកគេចរិតអញ្ចឹងជួនៅមុខវាំងហ្នឹងហ្មងជួនកាលយើងសម្លឹងមើលគេឃើញគ្រប់គ្នាតែយើងភ្លេចមើលខ្លួនឯងចាអញ្ចឹងសូមឲ្យយើងមើលខ្លួនឯងទាំងអស់គ្នាផងដែរបាទដើម្បីឲ្យស្អាតទាំងអស់គ្នាចាល្អមែនតើហ្នឹងអញ្ចឹងគឺថាការផ្ញើសារនេះសង្ឃឹមថាបងប្អូននឹងអាចធ្វើបានមិនបានធ្វើដល់100ក៏បាន90ដែរណោះចាបកប្រែទៅចាបកគោខ្លះក៏ស្អប់សម្រាមប៉ុន្តែបកគោដែលស្អប់គឺបកគោដែលចោលសម្រាមទេមិនមែនជាសម្រាមទេបាទមិនអញ្ចឹងបងណោះយើងទុកដាក់ឲ្យបានត្រឹមត្រូវទៅតាមពិតសម្រាមស្រុកគេគេលក់បានលុយមកកណ្ដោតែពេលគេមកដល់ស្រុកខ្មែរគេថាសិតតែលុយឲ្យខ្មែរហានៅរាប់សិបឆ្នាំដែរដឹងថាអានឹងលុយសោះតែគេយកទៅធ្វើជីផងគេយកថង់ផ្លាស្ទិកអីយកធ្វើបំលែងទៅអញ្ចេះទៅអញ្ចោះចេញជាលុយរហូតចាតែដល់ពេលយើងអត់ដឹងថាយកទៅបច្ចេញលុយយ៉ាងម៉េចយើងចេះតែក្វែងក្វាត់ក្វាត់ក្វែងបើកទ្វារឡានស្រួលផ្លាច់ស្ដីឲ្យថាបងមិនបោះសម្រាមតាមបោះឡានតែហែងនៅហ្នឹងអញ្ចឹងវិញចុងការបោះចោលពងបើកឈីមតថែនថែនថែននឹកដៃសុកស្ងាបអូគេសោះសម្បត់ផាច់ខប់ចៃមមចៃមមអូបើថាដាក់ខ្វែងដល់កោតាមក្រោយទៀតឆ្ងាញ់ចានេះមិនគប់បីពេលខ្លះគាត់បោះថង់អញ្ចឹងទៅពេលគាត់ពងបើកបោះអាចបាំងភ្នែកបាំងមុខគាត់ក៏ថាបានដែរចាអូខេឥឡូវនេះជាចុងក្រោយហើយខ្ញុំសូមអរគុណដល់ NT Salon ផងដែរដែលបានតែងតែផាត់មុខធ្វើសក់ឬក៏គ្រប់កម្មវិធីទាំងអស់នេះបងគាត់តែងតែតុបតែងនិយាយទៅទាំងសក់ទាំងមុខម៉ាសាអីគ្រប់ពេលវេលាបាទ NT Salon អាចតំណែងតាមរយៈលេខទូរស័ព្ទ012 26 57 57បាទចាស់ដោយសារពេលវេលាទីបញ្ចប់ផងដែរនេះខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហោប្រមងអាវប៉ាក់សម្ពុតបាល់រូបរទេសស្មោសដែលជាឌីហ្សាញមកពីបរទេសទីតាំងនៅម្ដុំទួលគោកលោកអ្នកអាចខលបានលេខទូរស័ព្ទគឺលេខ012 75 27 89ក៏សូមអរគុណដល់ហាង NT Salon ហាងលក់គ្រឿងអលង្ការ The Premier ដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro លោកអ្នកចង់បានគ្រឿងអលង្ការស្រស់ស្អាតពេជ្រសុទ្ធល្អតម្លៃសមរម្យគឺមានតែហាងលក់ពេជ្រ The Premier លេខទូរស័ព្ទ012 651 666និងផ្សារទំនើប Soraya Center Point តែងតែផ្ដល់ទីតាំងនៅក្រុមការងារចុះថតជារៀងរាល់សប្តាហ៍ចាគណៈពេលនេះយើងខ្ញុំតែ3នាក់ក៏សូមអរគុណសូមជម្រាបលា